អីដល់មួយថ្ងៃចង់ជ្រុះពោអត់មានឃើញណាគេរើសបុគ្គលិកចឹងហ៎អីនេះអត់ការងារធ្វើពិបាកដល់ហើយអីយ៉ាតែនេះដែលរើសបុគ្គលិកហ៎ហ្នឹងហើយមើលសាក់ចូលមើលមើលអើអើចូលមកអេវ៉ៃអត់បបាក់ស្វាឯងទៀតចូលមកអត់មានការអីមែនមកមានការតិចតួចចង់ពឹងពាក់ចាយហ្នឹងហ្នឹងឯងចូលសិនមកណែអាតងោលអេអេចាញ់ឈរយូរមែនអារ៉ៃថោឯងឥឡូវណែចេញក្រៅសិនបងជប់ភ្ញៀវមកផ្លែតបាទអរគុណច្រើនតើសិនណាបងមកមានការអីមកចូលមកអត់អោះមានការតិចតួចហ្នឹងចង់និយាយមួយតិចណែអាខ្ទឿហេអាចូលក្នុងរោងចក្រគេមានការអីខ្ញុំមកដាក់ពាក្យធ្វើការបងហេណែចង់ធ្វើផ្នែកអីខ្ញុំចង់ដាក់ពាក្យធ្វើតកែរោងចក្របងអេវាមិនរាប់បាណាដាក់ពាក្យធ្វើតកែរោងចក្រទេអាខ្ញុំចង់ធ្វើតកែរោងចក្រហេទឹកក្បាលឯងបងឯងចុះអោះបងអាដែររើសតកែរោងចក្រផងបងរើសថាសន្តិសុខតាហេចាឥឡូវសន្តិសុខណែធ្វើអីអ៊ីចង់ឲ្យខ្ញុំធ្វើសន្តិសុខចង់បើងាយជីវភាពហេដឹងឲ្យខ្ញុំធ្វើអីហេឲ្យខ្ញុំធ្វើអាចារ្យដល់ខ្មោចចាំតែជាពាក់ឯងងាប់ក៏អត់ដុតនឹងស្អុយពេញភូមិឲ្យខ្ញុំប្រាប់អីបើឯងតការងចាក់ឯងដឹងហេឯងមកធ្វើតការងចាក់ស្អីដែរយ៉ានេះហេចាំឯងមិនឈប់ឯងទៅធ្វើយូរម៉េចអត់កំណត់នេះជេឯងទៀតណែចាចែចែបើអត់ឲ្យធ្វើតការងចាក់អត់សំនុំស៊ីខ្លះមកចែកុំធ្វើចរិតធូថ្លៃដល់អាតងោនេះមើលម៉ែទេចាំចែឲ្យខ្លះហ្នឹងហេចែឯងច្រឡំមកដូចអាខ្លះទេក៏តែឃើញមុខចង់ដាក់ក្បាលពីស្បែកជើងមកហេហើយហើយយកទុកញ៉ាំតាមផ្លូវអរគុណច្រើនចែថ្ងៃក្រោយបើចែចង់រើសតកែអីកុំភ្លេចតាក់តងទៅខ្ញុំហ៎មិនរេចែមានត្រូវការរើសតកែទៀតបើចែតកែហ្នឹងនេះយកនេះទៅដាក់នេះលើកយកមកដាក់នេះមកចែចែរាក់តាក់មួយភ្ញៀវគាត់បើបើខ្លះវានៅឈរមើលអត់មានថ្លើមមកនេះហ្នឹងហើយអរគុណច្រើនចែទៅវិញហើយនាមដាមកហើយថ្ងៃក្រោយកុំមកជន់ទេអញហើយបាច់ភ័យរេក្លោឡៃមកជន់ហើយមកសាក្រោយដុតចោលហ្មងឯងចុះកន្លែងណាត្រូវការរើសបុគ្គលិកហ្នឹងតើអត់មានឃើញសមអត់ដំណឹងមកណាអ្នកតែងច្រើនក្លោគេត្រូវការអ្នកជួយបើហើយអាក្លោបើថាគេមិនយកធ្វើមេទៀតចប់ហ่าទៅមកបថុយហាអ្នកលួអ្នកលួយអេត្រូវការបុគ្គលិកអត់ហ៎មកមានកែអីបងហេត្រូវការរើសបុគ្គលិកអីអត់ខ្ញុំចង់ដាក់ពាក្យធ្វើតកែបោះជិះប៉ែឯងឯងចុះខ្ញុំមកជួយបងឯងធ្វើតកែខ្ញុំទេតែសួរទៅក្លោចង់មានអ្នកជាក្បាលអញ្ចឹងអាហើយខ្ញុំតរើសតកែខ្ញុំមករងាប់អីចេញទៅវិញហ៎បងហានេះលុយខ្ញុំឲ្យ500ជាឆ្ងាយអូអរគុណប្រាជាម្ចាស់ដែលបន្តានលុយឲ្យខ្ញុំអញអាដឹងតណាទៀតទេបងណែអូនណាលឺថាកែនឹងបុគ្គលិកថ្មីមកសុភាចាក៏មកដាល់ឡៅហើយហៅចូលមកចឹងមកមកមកអូសុភាការងារចូលមកតើហើយអីចុយយ៉ាក់ជួបទៀតយេជួបអានឹងទៀតហើយឲ្យមកត្រូវឲ្យអាប្រកាច់ណែអូនតំដែងចេញពីកន្លែងនោះវិញឯមកនឹងទីឯទៀតហើយគេចុះចៃនៅនឹងទៅអីចុះបើទេឯងនៅនឹងឲ្យឯងតាប៉ាកាច់បើទេឯងនៅនឹងនៅទៅហើយឯងតាតទៅមានជាប់ជើងមួយទៀតណា